ដកចិត្តពីមនុស្សដែលខ្លួនស្រឡាញ់ហើយវាក៏មានភាពងាយស្រួលដែរសម្រាប់យើងទាំងអស់គ្នាដែលចង់ដកចិត្តពីមនុស្សដែលយើងស្រឡាញ់ទោះថាហេតុអីបានដកចិត្តពីមនុស្សស្រឡាញ់ដែលយើងស្រឡាញ់ចុះបើយើងឈប់ស្រឡាញ់យើងមិនដកឬក៏បើយើងមានអ្នកស្រឡាញ់ថ្មីយើងមិនដកឬក៏បើយើងអាចនៅជាមួយគ្នាបានហើយយើងមិនត្រូវដកយើងដឹងហើយអារឿងស្រឡាញ់វានាំឲ្យទុកសេចក្តីស្រឡាញ់គឺនាំឲ្យកើតទុកព្រោះពេលយើងស្រឡាញ់ចិត្តយើងវាស្អិតជាប់គ្នាដោយទំពក់ដែលទំពក់ទៅនិងទំពក់មកវាជាប់គ្នាទៅវាជាប់គ្នាមកប្រភពដែលនាំឲ្យមនុស្សយើងកើតទុកគឺមកពីយើងស្រឡាញ់បើមិនស្រឡាញ់អត់កើតទុកទេអ្នកខ្លះថាហីមិនថាស្រឡាញ់កើតទុកស្រឡាញ់ផ្អែមល្ហែមសឹងអីមានសុភមង្គលសឹងអីស្រឡាញ់មានសុភមង្គលផ្អែមល្ហែមតែវាអត់រហូតទេព្រោះមនុស្សយើងមិនអាចជួបគ្នាបានរហូតឬបើជួបគ្នាហើយណាវានឹងមានការព្រាត់ទៅវិញហើយមួយវិញទៀតអ្នកខ្លះស្រឡាញ់តែមិនបានដូចបំណងស្រឡាញ់ទៅគេរៀបការចោលស្រឡាញ់ទៅឬក៏ស្រឡាញ់ទៅវាមានចិត្តពីរស្រឡាញ់អ្នកនេះផងស្រឡាញ់អ្នកនោះផងមិនដឹងយកមួយណាតែលក្ខខណ្ឌត្រូវឲ្យយើងជ្រើសរើសយកមួយណាហើយអ្នកខ្លះទៀតក៏មានការសម្រេចចិត្តការស្រឡាញ់លើកដំបូងអាចថាជាការស្មានជាការព្រាវជាការសាកល្បងដល់ពេលស្រឡាញ់យូរយូរទៅនឹកថាអូអត់ត្រូវគ្នាទេដូច្នេះត្រូវដកចិត្តវិញអញ្ចឹងមានហេតុផលជាច្រើនដែលយើងគួរដកចិត្តហើយបើយើងដកចិត្តវាតែងឈឺចាប់ដូច្នេះហើយសេចក្តីស្រឡាញ់គឺនាំឲ្យមានការឈឺចាប់ដូចអ្នកខ្លះគេនិយាយថាបើសិនចង់មានស្នេហាត្រូវដាក់ខសន្យាជាមួយទឹកភ្នែកត្រូវចេះឈឺចាប់ឬត្រូវតបទ្រាំនឹងការឈឺចាប់ពីព្រោះដូចយើងត្រូវលបុះបេះដូងអញ្ចឹងដូចគេយកបថៅមកបថៅមកកាប់កដាលបេះដូងយើងមិនចាំបាច់គេកាប់បេះដូងយើងទេគេកាប់តដៃយើងក៏យើងឈឺដែរចុះទម្រាំគេកាប់បេះដូងតើឈឺប៉ុណ្ណាអញ្ចឹងការប្រត់ប្រាស់ពីមនុស្សជាទីស្រឡាញ់ឬការបែកបាក់ពីមនុស្សជាទីស្រឡាញ់វាមិនមែនដោយហេតុតែមួយដែលថាលែងគ្នាឬបែកគ្នាដោយមិនពេញចិត្តឬបែកគ្នាដោយជ្រើសរើសថ្មីទេតែជួនកាលអាចនឹងព្រាត់គ្នាដោយការស្លាប់ដែលយើងត្រូវធ្វើចិត្តថានឹងត្រៀមចិត្តថាតើធ្វើម៉េចដកឲ្យបានបើមិនចេះវិធីដកមនុស្សយើងមិនព្រមដកចិត្តឬក៏មិនចេះវិធីដកចិត្តវាទៅជាដកជីវិតវិញកាត់ចិត្តមិនបានទៅជាលោតទឹកពីលើស្ពានចូលចង្វាមកសម្លាប់ខ្លួនអញ្ចឹងវាធ្វើឲ្យមនុស្សយើងវាមានរឿងអាក្រក់ជាច្រើននៅក្នុងសន្តានចិត្តយើងអ្នកខ្លះទៀតគុំគួនអាចនឹងត្រៀមទឹកអាស៊ីតដើម្បីសម្លាប់អាចនឹងត្រៀមអាវុធដើម្បីសម្លាប់ទាំងខ្លួនឯងសម្លាប់ទាំងអ្នកដទៃដូចអ្នកខ្លះកាន់គ្រាប់បែកចូលរោងការដើម្បីបំផ្លាញខ្លួនឯងនិងបំផ្លាញអ្នកដទៃក៏មានដែរតើយើងធ្វើម៉េចដើម្បីដកចិត្តពីមនុស្សដែលស្រឡាញ់បានជាទូទៅយើងតែងតែប្រើពាក្យថាធ្វើម៉េចបំភ្លេចគេបានឬយើងតែងតែសួរថាតើធ្វើម៉េចដើម្បីបំភ្លេចគេបានបំភ្លេចអត់បានទេព្រោះមនុស្សដែលយើងស្រឡាញ់គឺបានកសាងនៅអនុស្សាវរីយ៍ជាច្រើនជាមួយយើងតាមរយៈពាក្យសម្ដីតាមរយៈសកម្មភាពតាមរយៈទង្វើផ្សេងៗទាំងអស់នោះវាបានថិតជាប់នៅក្នុងខួរក្បាលយើងឬថិតជាប់នៅក្នុងបេះដូងយើងដែលធ្វើឲ្យយើងមិនអាចលុបរូបភាពទាំងអស់នោះបានឬមិនអាចលុបសម្លេងនឹងបានដោយយើងថតហើយនេះទុកនៅក្នុងហ្នឹង
យូរយូរទៅសួរថាវារលុបហ៎វាអត់រលុបទេយើងចាក់ទៅនៅតែលឺសំឡេងពេលណាមួយចឹងអ្វីដែលយើងបានកសាងជាមួយគ្នាកន្លងមកហើយវាត្រូវតែជាប់ដិតដាមជាមួយគ្នាហើយបើវាជាប់ដិតដាមជាមួយគ្នាចឹងហើយវាមានតែការនឹកជានិច្ចហ្នឹងអាគាត់នឹងយើងស្អប់ក៏នឹកវាយើងស្រឡាញ់ក៏នឹកវាការដែលយើងនិយាយថាបំភ្លេចវាអត់មានទេគ្រាន់តែយើងថាបើយើងគ្រាន់តែរំលឹកហ្នឹងវានឹកឃើញបាត់ហើយឧទាហរណ៍បែកពីពុនរាយនៅសុកសុកណាឡៃភ្លេចពុនរាយហើយនៅសម្ដីនេះមិនបានធ្វើឲ្យឡៃភ្លេចតែធ្វើឲ្យឡៃទៅជានឹកឃើញវិញយើងនៅសុកសុកយើងនឹកខ្លួនយើងមើលថាសាក់បំភ្លេចអូនចំបៃមើលណាន់ភ្លេចអូនចំបៃចោលមើលគាត់ថាពាក្យថាភ្លេចអូនចំបៃវាទៅជានឹកអូនចំបៃវិញបាត់ហើយចឹងភ្លេចវានាំឲ្យនឹកចឹងយើងអ្វីដែលបានចូលក្នុងខ្លួនយើងក្នុងខួរក្បាលយើងហើយយើងអត់អាច delete វាចោលបានទេយើងប្រឹង delete យើងប្រឹងលុបវាកាន់តែនឹកយើងប្រឹងលុបវាកាន់តែនឹកឃើញចឹងនឹកឃើញអីនឹកឃើញទៅវាមានតែចង្រៃស្អីគ្រាន់តែយើងឲ្យការនឹកឃើញរបស់យើងជាការនឹកឃើញឲ្យច្រើនចេញជាការនឹកឃើញឲ្យស្ដាយក្រោយនឹកឃើញឲ្យស្ដាយក្រោយថាមិនគួរជួបអាគាត់នឹងសោះកុំឲ្យស្ដាយក្រោយថាមិនគួរបែកជាមួយអាគាត់នឹងសោះអ្នកខ្លះថាអូស្នេហាទី1ស្នេហាទី1ស្រីនឹងស្រីទី1ឬប្រុសទី1អញ្ចឹងស្នេហាទី1គឺខ្លាំងជាងទី2ទី3ឬខ្លាំងជាងបន្តបន្ទាប់ពាក្យនឹងអត់ត្រូវទេណាមិនមែនស្នេហាទី1ខ្លាំងជាងទី2ទី3ទេជួនកាលទី1នឹងអន់ផុតអាទី2ទី3ទៅជាល្អវិញយល់ទេពុនរីឡើងឈរទេម៉ាចឹងយើងក៏ប្រកាន់ថាអឺបុរសនេះជាបុរសទី1សម្រាប់ខ្ញុំឬជាសង្សារទី1សម្រាប់ខ្ញុំឬក៏នារីនឹងជានារីទី1សម្រាប់ខ្ញុំចឹងហើយខ្ញុំស្រឡាញ់ខ្លាំងណាស់មិនមែនទេសូមឲ្យយើងភ្ញាក់សតិដឹងខ្លួនដឹងស្មារតីឡើងថាមិនមែនសិតតែល្អសម្រាប់យើងទេរឿងល្អរឿងអាក្រក់វាមិនមែនស្ថិតនៅលើទី1ទី2ទី3ទី4ទេតែវាស្ថិតនៅលើបុគ្គលនឹងជួនកាលយើងជ្រើសរើសសង្សារទី1យើងថាស្រឡាញ់มันអាចអត់ពីនាងបានដល់ពេលយើងទៅបានសង្សារទី2វាទៅជាល្អជាងទី1វិញយើងនឹកទី1យើងនឹកទី2ខ្លាំងជាងវិញអ្នកខ្លះទៀតគាត់ជាស្ត្រីមេម៉ាយស្ត្រីមេម៉ាយសួរថាតើស្ត្រីមេម៉ាយគាត់បានគាត់ធ្លាប់មានប្តីមួយហើយមានប្តីទី1ហើយជាងពេលគាត់បានប្តីទី2ទៅតើគាត់នៅនឹកតែប្តីទី1ទៀតឬយ៉ាងម៉េចវាអត់សំខាន់តើប្តីទី1ឬប្តីទី2ទេដែលគាត់ត្រូវនឹកប៉ុន្តែវាសំខាន់តើប្តីនឹងណាល្អជាងបើកាលពីប្តីទី1របស់គាត់ធ្វើបាបគាត់ផឹកស៊ីប៉ោឡែអាវ៉ាសែនិយាយគ្នាមិនស្ដាប់នារីនឹងគាត់មិនអាចបំភ្លេចបានដែរនៅតែនឹកឃើញប្តីទី1នឹងរហូតប៉ុន្តែនឹកឃើញយ៉ាងម៉េចគឺនឹកឃើញច្រានចេញនឹកឃើញស្អប់នឹកឃើញខឹងនឹកឃើញធុញហើយនឹកឃើញស្ដាយក្រោយស្ដាយក្រោយថាមិនគួរណាគាត់ទៅជួបបុរសបែបនឹងសោះហើយគាត់បែរទៅជាមានចិត្តស្រឡាញ់ទៅលើប្តីទី2របស់គាត់ខ្លាំងព្រោះប្តីទី2របស់គាត់ល្អទោះជាថាមិនសូវស្អាតដូចអន្តិតទី1ប៉ុន្តែល្អយកចិត្តទុកដាក់ដឹងទុកតរៈដឹងល្អដឹងអាក្រក់មិនដែលឆេវឆាវមិនដែលខឹងមិនអាត្មានិយមចេះជួយចែករំលែកចេះជួយណែនាំចេះជួយដឹកនាំអញ្ចឹងវាទៅជាអ្នកទី2ហ្នឹងល្អជាងអ្នកទី1វិញក៏មានដែរហើយក្មេងៗតែងតែប្រកាន់ថាអូស្នេហាទី1របស់គេមិនអាចភ្លេចបានណាគំនិតនេះអត់ត្រឹមត្រូវជាគំនិតខុសជាគំនិតវង្វេងហើយអ្នកខ្លះថាអូខ្ញុំហាមចិត្តខ្លួនឯងមិនបានទេនិយាយយើងហាមចិត្តខ្លួនយើងមិនបានហ្មេច
ចិត្តយើងចិត្តយើងស្រឡាញ់គេដោយសារតែគេដុកដោយសារតែយើងរុញច្រានដោយសារតែមានគេបង្អាប់ឬដោយសារយើងប្រាប់ខ្លួនយើងឬយើងបដិសេធចិត្តខ្លួនយើងអញ្ចឹងយើងមិនមែនមិនអាចដកចិត្តពីគេបានទេចង់ដកដកដោយងាយចង់ដកដកដោយងាយបើវាមានផ្លូវចូលវាក៏មានផ្លូវចេញបើវាមាននេះក៏វាមាននោះបើយើងអាចស្រឡាញ់ទឹកនឹងបានឬយើងអាចស្រឡាញ់នារីនឹងបានក៏យើងអាចដកចិត្តពីនារីនឹងបានមានទៅគឺមានមកមាននេះគឺមាននោះមានអីអស់ចាអ្នកណាថាមិនអាចដកចិត្តពីគាត់បានពាក្យនឹងគឺគ្រាន់តែជាពាក្យកូនក្មេងតែប៉ុណ្្នឹងឯងអាពាក្យដែលថា I can't live without you នោះវាគ្រាន់តែជាបទចម្រៀងទេយើងក៏លើកទៅមើលថាតើមានអ្នកណាដែលនៅម្នាក់ឯងរហូតបានអស់មួយជីវិតមែនទេនារីដែលគាត់ធ្លាប់មានប្តីហើយគាត់ថាស្រឡាញ់ប្តីនោះណាស្រឡាញ់ដល់ឆ្អឹងបើអត់ពីបងទៅអូនសុកចិត្តនៅម្នាក់ឯងរហូតគាត់សន្យាពេលប្តីគាត់រស់នៅជាមួយគាត់ដល់ពេលថ្ងៃមួយប្តីគាត់ស្លាប់ពេលដែលប្តីគាត់ស្លាប់ហើយប្តីហើយគាត់ទៅអាយុនៅក្មេងដែរខ្ទង់3សួរគាត់នៅមានម៉ាយពីខ្ទង់3ហ្នឹងរហូតដល់អាយុ99ឆ្នាំទេយើងមានដែរឃើញអ្នកណាដែលមានម៉ាយពីអាយុខ្ទង់20ឬអាយុខ្ទង់3រហូតដល់ចាស់អត់យកប្តីទៀតទេរកឃើញទេអត់មានទេចុះអាណាទៅឯណាទៅដែលពាក្យសន្យាថាអូនស្រឡាញ់តបងមួយទោះជាមេឃរលំនំរលាយផែនដីរលាយខ្ទេចខ្ទីឯណាពាក្យហ្នឹងហើយគាត់មិនដែលឆ្លោះគ្នាជាមួយប្តីប្រពន្ធគាត់ផងហ្នឹងគាត់រស់នៅជាមួយគ្នាមុនដំបូងស្រឡាញ់គ្នាសឹងអីស្រាប់តែប្តីនឹងស្លាប់បាន5ឆ្នាំយកប្តីមួយទៀតធ្វើកភើភើហើយប្រុសក៏ដូចគ្នាយើងឃើញប្រុសគាត់ថាมันអាចដកចិត្តពីនារីបានអត់ទេអាពាក្យហ្នឹងគឺគ្រាន់តែជាពាក្យកូនក្មេងគ្រាន់តែជាពាក្យបោកប្រាស់គ្នាអូបងស្រឡាញ់តែអូនមួយគត់អត់ពីអូនបងសុកចិត្តស្លាប់បងសុកចិត្តងាប់បងសុកចិត្តចេះសុកចិត្តចុះប៉ិនគ្មានទេអត់ពីអូនទៅយកអូនមួយទៀតអញ្ចឹងស្រីឬប្រុសកុំជឿពាក្យថាมันអាចរស់ដោយគ្មានអូនបានជាពាក្យបោកប្រាស់តែប៉ុណ្ណឹងហើយក៏កុំប្រាប់ខ្លួនឯងថាมันអាចដកចិត្តពីគេបានដកចិត្តគឺបានវិធីនៃការដកចិត្តគឺចាប់ផ្ដើមគិតទី1គឺយើងមិនចាំបាច់ប្រឹងបំភ្លេចគេទេយូរយូរទៅវាបំភ្លេចឯងបើយើងប្រឹងបំភ្លេចគេដូចគេហៅថានៅសុកសុកយកឈើចាក់នឹងភ្លើងវាចាក់ទៅវាឆេះឡើងវិញមនុស្សយើងគឺអញ្ចឹងតាយើងដឹងថាភ្លើងវាក្ដៅតែយើងនៅតែយកដៃយកទៅប៉ះភ្លើងតែពេលប៉ះទៅវាក្ដៅយើងដឹងថារំលឹកទៅវាឈឺចាប់តែយើងនៅតែរំលឹកចឹងយើងមិនចាំបាច់ព្យាយាមបំភ្លេចយូយូវានឹងបំភ្លេចឯងគ្រាន់តែយើងមិនបំភ្លេចយូយូវានឹងបាត់ដោយខ្លួនឯងសូមចេញអង្គុយចំណុចមួយទៀតគឺយើងត្រូវគិតអវិជ្ជមានការគិតអវិជ្ជមាននេះមនុស្សភាគច្រើនតែងតែគិតអវិជ្ជមានតាពីគេមិនដែលគិតអវិជ្ជមានពីខ្លួនឯងយើងគិតអាក្រក់អំពីមនុស្សដែលយើងធ្លាប់ស្រឡាញ់អញ្ចឹងបើយើងគិតអាក្រក់យើងកាន់តែក្តៅក្រហាយយើងខឹងយើងកាន់តែឈឺចាប់ខ្លួនឯងកាន់តែខ្លាំងចឹងយើងផ្លាស់ប្ដូរការគិតអវិជ្ជមានពីអ្នកដទៃមកការគិតវិជ្ជមានទាំងអ្នកដទៃនិងខ្លួនឯងឥឡូវគេមានចំណុចអវិជ្ជមានអីខ្លះអប្រុសហ្នឹងមានចំណុចអវិជ្ជមានអីខ្លះស្រីហ្នឹងមានចំណុចអវិជ្ជមានអីខ្លះយើងរត់នឹកមកឲ្យផ្គុំចូលគ្នាទៅបើផ្គុំចូលគ្នាទៅវាអត់ត្រូវគ្នាយើងត្រូវយល់ដោយខ្លួនយើងថាមកពីអត់ត្រូវគ្នាអញ្ចឹងដែរឧទាហរណ៍ប្រុសហ្នឹងកំសាកប្រុសហ្នឹងឆេវឆាវប្រុសហ្នឹងមកមិនដែលតាន់ពេលវេលាប្រុសនឹងអត់មានវិន័យប្រុសនឹងមិនសមជាប្រុសចរិតស្រីប្រុសនឹងមិនមែនជាប្រុសខ្លាំងគ្រាន់តែជាប្រុសស្អាតតែរូបអអញ្ចឹងយើងពិចារណាវិញថាគោលបំណងរបស់យើងចង់បានប្រុសដែលមានបុគ្គលិកលក្ខណៈយ៉ាងម៉េចចេះប្រុសនឹងវាអត់ដូចបំណងរបស់យើងបើអត់ដូចបំណងរបស់យើងគឺមានន័យថាធាតនឹងវាខុសគ្នា
ហើយយើងក៏ពិចារណាអំពីចំណុចខ្លាំងនិងចំណុចខ្សោយរបស់យើងចំណុចខ្លាំងរបស់យើងមានអីខ្លះចំណុចខ្សោយរបស់យើងមានអីខ្លះចំណុចខ្សោយរបស់យើងជាចំណុចដែលគេមិនអាចទទួលយកបានហើយចំណុចខ្សោយរបស់គេជាចំណុចដែលយើងមិនអាចទទួលយកបានយើងដល់ពេលពិចារណាទៅឃើញថាអូយើងការពិតតឡោកដងពីរហ្នឹងវាខុសគម្របគ្នាតាខំប្រឹងក្របវាធ្វើអីបើវាឃើញខុសគ្នាអាមួយតឡោកប៉ណ្ណេះអាមួយទៀតតឡោកប៉ណ្ណេះហើយយកមកក្របគ្នាឲ្យវាព្យាយាមត្រូវគ្នាមិនកើតពីចាស់ពលថាឆ្នាំងណាគម្របហ្នឹងជួបបើឆ្នាំងលេខ10ហើយយើងប្រឹងយកអាគម្របលេខ2យកមកក្របទៅភ្លុងក្របទៅភ្លុងយើងមិនគិតអំពីផ្លូវដែលវាមិនអាចទៅរួចផងមើលតើណែភាពបើដឹងថាខ្លួនឯងស្គមចឹងហើយខំត្រដល់ទៅរកអណន្តទៅអីហើយបើដឹងថាអណន្តវាស្អុយមាត់ចឹងហើយខំត្រដល់ចុះបើយើងពិចារណាតើឃើញថាអាចត្រូវគ្នាបានអូខេទទួលយកអាស្មុកហ្នឹងទទួលយកអាស្អុយមាត់ហ្នឹងយើងពិចារណាអំពីធាតុខុសគ្នាដែលពិចារណាតើគឺដូចជាទឹកហើយនឹងប្រេងវាអាចចូលគ្នាបានទេបើវាមិនអាចចូលគ្នាបានចឹងវាគឺជារឿងធម្មតាអ្វីក៏ដោយដែលវាធាតុមិនត្រូវគ្នាគឺវាមិនដែលបានគ្នាវាមិនដែលបង្កើតរូបមន្តជាមួយគ្នាបានឧទាហរណ៍ថាគេធ្វើទូរស័ព្ទមួយនេះបើទូរស័ព្ទមួយហ្នឹងធាតុវាអត់ត្រូវគ្នាដាក់មិនកើតវាដាក់ចូលទៅជាទម្រង់ឬក៏រូបមន្តហ្នឹងមិនកើតយើងធ្លាប់ឧទាហរណ៍ថាយើងទៅដូកសបកម៉ូតូខ្នងម៉ូតូរបស់យើងលេខ10ហើយសបកម៉ូតូលេខ8ម្ដងទៅមិនត្រូវគ្នាពីរអ្នកហ្នឹងមិនត្រូវគ្នាបានវាបែកគ្នាអាហ្នឹងមួយយើងនិយាយចំពោះអ្នកដែលយើងធ្លាប់ស្រឡាញ់ហើយគេចេញទៅពីយើងទី2ស្នេហាវាកើតមកពីគ្រឿងស្រូបទាំង5គ្រឿងស្រូបទាំង5ហ្នឹងមានភ្នែកមានច្រមុះមានដាតមានត្រចៀកមានកាយមានន័យថាយើងធ្លាប់ឃើញគ្នាមានន័យថាយើងធ្លាប់ស្ដាប់គ្នាមានន័យថាយើងធ្លាប់ហូបគ្នាមានន័យថាយើងធ្លាប់ចិត្តនៅចិត្តគ្នាយើងមានន័យថាយើងធ្លាប់ទទួលអារម្មណ៍ពីគ្នាទៅវិញទៅមកអញ្ចឹងវាកើតមកពីគ្រឿងស្រូបទាំង5ព្រោះតែវាកើតមកពីគ្រឿងស្រូបទាំង5ហ្នឹងហើយបានយើងឃើញថាមនុស្សស្រីទៅកន្លែងណាបានប្តីនៅកន្លែងនោះហើយមនុស្សប្រុសទៅកន្លែងណាបានប្រពន្ធនៅកន្លែងនោះពីព្រោះតែគាត់ទៅគាត់យកគ្រឿងស្រូបទាំង5របស់គាត់ទៅគាត់មិនមែនដោះភ្នែកទុកនៅផ្ទះណាហើយគាត់មិនមែនដោះត្រចៀកទុកនៅផ្ទះណាអញ្ចឹងហើយបានយើងមិនដែលទៅបានប្តីឬក៏បានប្រពន្ធឬក៏ទៅស្រឡាញ់គ្នាជាមួយអ្នកដែលយើងមិនដែលស្គាល់គ្នាសោះទេលុះត្រាតែស្នេហាបង្ខិតបង្ខំតាមរយៈអនឡាញឬចង់បានលុយឬស្នេហាដែលកើតមិនកើតពីឆន្ទៈបើស្នេហានឹងកើតមកពីឆន្ទៈវាត្រូវតែកើតមកពីគ្រឿងស្រូបទាំង5ហើយអញ្ចឹងគ្រឿងស្រូបទាំង5ហ្នឹងយើងត្រូវធ្វើម៉េចដើម្បីឲ្យយើងដកចិត្តពីគេបានមិននឹកនាគេគឺយើងត្រូវកាត់ផ្ដាច់នៅគ្រឿងស្រូបទាំង5ហើយការកាត់ផ្ដាច់នៅគ្រឿងស្រូបទាំង5មិនមែនមានន័យថាឲ្យយើងខ្វេះភ្នែកយើងចេញឬកាត់ត្រចៀករបស់យើងចោលឬយកស៊ីម៉ង់ញុកត្រចៀករបស់យើងឬក៏កាត់ច្រមុះរបស់យើងចេញឬក៏កាត់ដណ្ដាតរបស់យើងឬក៏កាត់រាងកាយរបស់យើងចោលទេប៉ុន្តែមានន័យថាឲ្យយើងកុំមើលគាត់ហ្នឹងកុំស្ដាប់គាត់ហ្នឹងកុំហិតក្លិនគាត់ហ្នឹងកុំហូបជាមួយគាត់ហ្នឹងឬបើមានរបស់របរអនុស្សាវរីយ៍អីយកក្បាត់ចោលឲ្យអស់មានរូបថតមានរូបអីដែលធ្លាប់ថតជាមួយគ្នាយកក្បាត់ចោលហើយអស់កាត់ផ្ដាច់គ្រឿងស្រូបទាំង5ហ្នឹងហើយខួរក្បាលដែលធ្លាប់គិតអារម្មណ៍ដែលធ្លាប់មានជាមួយគ្នាទាត់ចោលហើយអស់ក្បាត់ចោលហើយអស់ដោយដែលខោអាវយើងនិយាយដែលយើងស្លៀកហើយបើយើង
បើវាលេងល្មមយើងហើយគឺយើងទៅដោះកៅអៅហ្នឹងក៏វត្តចោលទៅដកឲ្យគេផ្សេងទៅទិញកៅអៅទៀតជាងយើងកាត់ផ្ដាច់គ្រឿងស្រូបទាំង5របស់យើងពីមនុស្សដែលយើងធ្លាប់ស្រឡាញ់ហ្នឹងបែបង្វិលអង្តែនទៅដាក់ពោះថ្មីទៅមនុស្សថ្មីទៅមនុស្សដែលយើងស្រឡាញ់ថ្មីហើយសួរថាមនុស្សថ្មីថ្មីដែលយើងអាចស្រឡាញ់ហ្នឹងយើងទៅរកបានអត់រឿងអីថារកមិនបានចេញទៅផ្សារមើលខ្វះអីស្រីស្អាតស្អាតមកកណោចេញទៅផ្សារមើលខ្វះអីប្រុសប្រុសស្អាតស្អាតមកកណោយើងតាំងពីយើងកើតមកដល់ពេលនេះអាយុមាន20ឆ្នាំឬក៏អាយុ25ឆ្នាំ20ឆ្នាំឬ25ឆ្នាំហ្នឹងយើងរកបានមនុស្សជាទីស្រឡាញ់របស់យើង2 3នាក់ក្នុងចំណោមមនុស្សដែលយើងធ្លាប់ស្គាល់ 4 10នាក់យើងរកបាន2 3នាក់ជាងយើងគ្រាន់តែទៅរកមនុស្សដែលយើងស្រឡាញ់2 3នាក់ទៀតមិនបានកុំថារកស្រឡាញ់មួយទៅងាកមិនឃើញហ្នឹងមែនទេអញ្ចឹងយើងស្វែងរកអាយុយើងជាង20ឆ្នាំគឺយើងបានមនុស្សម្នាក់ជាទីស្រឡាញ់ដែលយើងប្រើពេលតែប្រហែលឆ្នាំហ្នឹងតែ4 5ឆ្នាំចុងក្រោយទេគឺបានមនុស្សជាទីស្រឡាញ់ម្នាក់អញ្ចឹងបើយើងប្រើពេលតែ2 3ថ្ងៃទៀតប្រកាសជាមានមនុស្សស្រឡាញ់2 3នាក់ទៀតហើយអញ្ចឹងចេញទៅស្វែងរកមនុស្សជាទីស្រឡាញ់កុំទុកបេះដូងរបស់យើងឲ្យនៅទំនេរបើមិនទេយើងវាឈឺចាប់ខ្លាំងគេថាសាច់ដាក់អឺសេះដាច់យកសេះតាមយើងសេះដាច់កុំយកសេះតាមត្រូវយកឡានតាមវាលឿនជាងសេះហើយបើសេះហ្នឹងវាចូលព្រៃត្រូវជាអេលីកុបទ័រតាមមានអីអារបស់ហ្នឹងអាជីវិតហ្នឹងកើតមកដើម្បីស្រឡាញ់តើកុំគិតថាมันអាចដកចិត្តពីមនុស្សជាទីស្រឡាញ់របស់យើងបានយើងបែរមុខទៅណាតែកន្លែងហ្នឹងហើយណាចិត្តរបស់មនុស្សយើងវាគឺជាគ្រឿងតាក់ទាញដូចដែលយើងយកស្ករក្របមកក្របយកមកបៀមពេលដែលយើងបៀមហើយវាធ្លាក់ទៅជ្រុះដីប្លាក់អត់ប្លាក់ហើយបើយើងរើសឡើងហើយយើងដាក់ដីម្ដងទៀតវាប្លាក់ទេប្លាក់ហើយបើយើងលាងវាជ្រះហើយដាក់ដីម្ដងទៀតប្លាក់ទេប្លាក់អញ្ចឹងចិត្តរបស់យើងឲ្យតែយើងទម្លាក់វាលើដីវាប្រកាសជាប្លាក់អញ្ចឹងចិត្តរបស់យើងនេះឲ្យតែយើងដាក់ចិត្តថាស្រឡាញ់គឺទម្លាក់ទៅប្រកាសជានឹងស្រឡាញ់នារីផ្សេងផ្សេងទៀតឬក៏ស្រឡាញ់បុរសផ្សេងផ្សេងទៀតហើយអាមិនស្រឡាញ់ដោយសារតែយើងមិនព្រមទម្លាក់តាពីព្រោះប្រុសហើយនឹងស្រីគឺជាមនុស្សហ្នឹងហើយតែមនុស្សទៅកន្លែងណាញ័រកន្លែងហ្នឹងទៅកន្លែងណាគឺតាក់ទាញកន្លែងហ្នឹងសមេតតាំងពីកើតមកមិនដឹងលួចស្រឡាញ់ស្រីប្រមាណអ្នកហើយទេហើយសង្សាររបស់សមេតដែលស្រឡាញ់សមេតនោះក៏មិនដឹងថានាងនឹងលួចស្រឡាញ់បុរសប្រមាណអ្នកហើយទេគ្រាន់តែនាងមិនព្រមប្រាប់យើងតែប៉ុណ្្នឹងតាស្រឡាញ់តាំងពីថ្នាក់ទី1មិនទាន់ដឹងក្តីផងគឺយើងស្រឡាញ់ប្រុសស្រឡាញ់ស្រីបាត់ហើយមែនទេណននមិនដឹងថាស្រឡាញ់ស្រីប្រមាណអ្នកទេរួមទាំងមេគោមេកបីផងហើយភាពក៏មិនដឹងថាស្រឡាញ់ស្រីស្រឡាញ់ប្រុសប្រមាណអ្នកដែរតាំងពីថ្នាក់មត្តីមកថ្នាក់មហាវិទ្យាល័យមែនទេមែនមួយទេណាបើមួយស្បត់ឲ្យរន្ទះបាញ់ណាគ្រប់គ្នាទាំងអស់ទាំងយើងទាំងគេអ្នកណាក៏ដោយមិនដែលស្រឡាញ់មួយទេនេះឯងគឺចិត្តរបស់មនុស្សចិត្តរបស់មនុស្សគឺបែបហ្នឹងដែលគេសួរថាវិញចុះប្រុសតែងតែខូចខូចទៅណាមានស្រីមានអីចឹងទៅហើយចុះស្រីខូចអត់ស្រីនិងប្រុសដូចតែគ្នាតាពីរអ្នកហ្នឹងខូចដូចតែគ្នាតាខូចដូចតែគ្នាតាគ្រាន់តែស្រីមិនហ៊ានខូចដោយសារតែទីមួយគ្មានឱកាសខូចគ្មានឱកាសខូចហ្នឹងគឺដោយសារតែមានបងប្រុសមានប្អូនប្រុសមានប្អូនស្រីមានបងស្រីមានសាច់ញាតិស្រីឬក៏មានឪពុកម្ដាយខំក្រងស្រីនឹងអត់មានឪពុកម្ដាយមើលទៅណាហោះលហោលហាច់ដូចតែគ្នាហ្នឹងគ្មានបើគ្មានអាណាព្យាបាលឬក៏សាច់ញាតិខំក្រងមើលចិត្តហ្នឹងងាយដូចតែគ្នាបធុយដូចតែគ្នាហ្នឹងអញ្ចឹងស្រីហើយប្រុសដូចតែគ្នាតា
ទី2ភេទរបស់គាត់ទុនខ្សោយគាត់អស់ព្រមចារីគេដឹងដូច្នេះគាត់មិនហ៊ានប្រេះផ្ដាស់ទេចាំមានប្តីចាំមានប្តីដល់ពេលប្រុសវាងាយចង់រួមភេទប្រមាណដងក៏គ្មានអ្នកណាដឹងចឹងហើយងាយទី3ស្រីអាចនឹងមានកូនប្រុសចាំតែមានកូនតាអញ្ចឹងដោយសារតែបញ្ហាជាច្រើននឹងទើបធ្វើឲ្យស្រីខំក្រងចិត្តខ្លួនឯងបានល្អជាងប្រុសបើអត់មានអានឹងដូចតែគ្នាគឺស្រីដូចតែប្រុសអញ្ចឹងហើយវាក៏តាក់ទងទៅនឹងទំនៀមទម្លាប់ដែរអញ្ចឹងយើងមិនត្រូវគិតថាអឺមានតែបងមួយមានតែអូនមួយអត់ត្រូវគិតអញ្ចឹងទេត្រូវតែគិតថាបើទី1នឹងមិនល្អរកទី2បើទី2មិនល្អរកទី3បើទី3មិនល្អរកទី4ហើយបើទី4មិនល្អរកទី5តែការរកពី1ទៅ1សូមឲ្យយើងប្រយ័ត្នជាពិសេសនារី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 មិនត្រូវឲ្យប្រុសណាប៉ះដៃប៉ះជើងប៉ះសក់ប៉ះកញ្ចឹងកឬថើបទេសូម្បីតែខោអាវក៏កុំឲ្យប្រុសនឹងឃើញផងព្រោះវាស្ថិតនៅក្នុងកលតិស័កឬក៏វេលានៃការពិសោធន៍នៅឡើយនឹងយើងមិនអាចយកសង្សារមួយឲ្យគេប៉ះពាល់មួយជាសង្សារទី2នោះគេប៉ះពាល់ទៀតទី3គេប៉ះពាល់ទៀតនោះយើងនឹងក្លាយទៅជាមាសមិនគ្រប់ទឹកឬអត់មានតម្លៃយើងអាចមានសង្សារច្រើនតែឲ្យចប់មួយចាំទៅមួយទៀតហើយដំណើរនៃការទៅពី1ទៅ1ដោយប្រុងប្រយ័ត្នជាទីបំផុតកុំឲ្យគេមើងងាយកុំឲ្យធ្លាក់តម្លៃកុំឲ្យគេប៉ះពាល់ពីព្រោះមនុស្សប្រុសគឺមានចរិតដូចតែគ្នាមនុស្សប្រុសខូចខិលមនុស្សប្រុសចង់បានមនុស្សប្រុសតក់ក្រហល់មនុស្សប្រុសចង់ស៊ីមុនពេលឃ្លានស៊ីហើយទាត់ឆ្នាំងបាយនឹងចោលណាហើយមនុស្សស្រីអស់តម្លៃនៅពេលដែលប្រគល់ឲ្យគេស៊ីយើងត្រូវទឹកធ្វើអង្គឲ្យវានៅជាអង្គកុំឲ្យវាខ្លាយទៅជាបាយបើសិនជាអង្គវាខ្លាយទៅជាបាយថ្ងៃក្រោយអត់មានអ្នកស៊ីមានតែជ្រូកស៊ីឬក៏មានតែយោហាលឬក៏មានទុកប្អូមចោលតែបើវានៅជាអង្គណាមិនស៊ីអត់ទុក3ឆ្នាំទៀតក៏អត់ខូចដែរចាស់ចាស់ថាអញទុកកូនអញនោមដាក់សង្កសីនោះណាណាឬទុកឲ្យនោមដាក់ស្លឹកស្នោតនោះអញ្ចឹងយើងមិនស្រីស្រីនារីមិនគួរឲ្យគេប៉ះពាល់តតសោះមិនមិនគួរទេគឺមិនត្រូវឲ្យគេប៉ះពាល់ទេបើយើងចង់ល្អពេលប្រុសមនុស្សប្រុសខូចខើប្រកែកដើររុកគួនគេប៉ុន្តែចង់បានប្រពន្ធល្អតែស្រីស្រីមិនអាចបែបនោះបានទេអញ្ចឹងត្រូវតែរក្សាអ្វីអ្វីទាំងអស់ឲ្យល្អដើម្បីយើងមានជំរឿសថ្មីបើគាត់មិនកើតមានជំរឿសថ្មីប្រុសគេអត់ខ្វល់គេមានជំរឿសថ្មីជានិច្ចប្រុសគេកំឡោះរហូតតាដូចមេស្វាយអញ្ចឹងណាមេស្វាយកាប់អាមួយចោលវាដោះមួយទៀតកាប់អាមួយចោលដោះអាមួយទៀតចង់វាដោះរហូតបែកមេរហូតដល់ពេលស្រីស្រីដូចដើមថ្នោតអញ្ចឹងនោះកាប់ចុងចោលហើយដោះហែមានដោះស្អីទៀតដែលបတ်ចម្រៀងគេថាព្រហ្មចារីមានតែម្ដងណាព្រហ្មចារីមានតែម្ដងតែវាអស់ម្ដងហ្នឹងហើយដូចចង់ថ្នោតអញ្ចឹងកុំយកអាម្ដងជាសបនិមិត្តមកបោកប្រាស់ប្តីអាហ្នឹងវាអាក្រក់ណាស់ណាហើយវានឹងคล้ายទៅជាអង្កាមអង្កោហើយអង្កាមគេតែងតែចង់បានអង្កោអង្កាមវាមិនមែនមានន័យថាវាអត់តម្លៃទេប៉ុន្តែវាត្រូវតែច្រើនទើបមានតម្លៃឧទាហរណ៍ថាអង្កោម៉ាការ៉ុងលក់បានប្រមាណ170,000ឬ200,000តែអង្កាមវិញហ៎ប្រមាណការ៉ុងបានលក់បាន200,000វាអាច50ឬក៏100ការ៉ុងឬក៏10,000ការ៉ុងបានលក់បាន200,000ហ្នឹងអញ្ចឹងយ៉ាងម៉េចបើយើងលះបង់ខ្លួនប្រាណឲ្យគេមានតែវល់គេឬក៏បើចង់ឲ្យប្តីនឹងស្រឡាញ់គឺយើងខំប្រឹងអត់ធ្មត់ធ្វើល្អសពបែបសពយ៉ាង
លុនតួអង្វរបត់ជើងសំពះសពបែបសពយ៉ាងគេមិនឲ្យតម្លៃឬក៏គេហៅថាមាសទឹក8ចំណុចទី3យើងត្រូវចេះបណ្ដិញបណ្ដិញទុកចេញពីក្នុងខ្លួនបណ្ដិញទុកចេញពីក្នុងខ្លួនមានន័យថាម៉េចនៅពេលយើងមានស្នេហាគឺយើងមានទុកដល់ពេលស្នេហាហ្នឹងវាចេញបាត់ទៅហើយចឹងយើងត្រូវតែបណ្ដិញអាទុកនឹងចេញបណ្ដិញទុកនឹងចេញអើបណ្ដិញទុកចេញតាមរយៈអីបើថាយើងចង់យំទៅយំទៅវាធ្វើឲ្យភ្នែកយើងនេះលៀងជាតិពុលផងណាលៀងជាតិពុលកុំឲ្យហាមយំអើបើថាយើងចង់ស្រែកស្រែកទៅហើយបើថាយើងចង់បោកចានពី3ចោលបោកទៅបោកប្រើទៅបោកឲ្យប្រាប់ខ្លួនយើងថាមិនគួរណាសម្រាប់ចិត្តខុសអញ្ចឹងសោះណាណាហើយបើថាយើងចង់លោតទឹកលេងទៅប៉ិនកុំលោតទឹកសម្រាប់ខ្លួនណាលោតទឹកលេងទៅហែលទឹកពី3ប្រងទៅហែលទៅហែលមកទៅហើយបើជើងយើងចង់រត់ប្រណាំងក៏រត់លេងទៅហើយបើយើងពេលខ្លះយើងទៅស្ដីឲ្យខ្លួនយើងទៅស្ដីឲ្យខ្លួនយើងថាអាឆ្កួតនេះមិនក៏មិនដកចិត្តពីគេមិនបានឬក៏នៅតែស្រឡាញ់គេឬក៏ជេរខ្លួនឯងទៅមិនឆ្កួតនេះមិនបានជានៅតែស្រឡាញ់គេអញ្ចឹងជេរខ្លួនឯងខ្លះទៅណាពោះចិត្តយើងវារឹងក្បាលណាអាចិត្តហ្នឹងវាបើថាវាបាញ់ព្រួយទៅជើងហើយវាចង់ទៅទៅជើងឯងបងវាយវាមិនចង់មកតោះតែវាពី3កំភ្លៀងអញ្ចឹងយើងស្ដីឲ្យចិត្តយើងខ្លះទៅស្ដីឲ្យអាណាដែលវាធ្វើអាណាដែលវានៅតែមានគំនិតអន់មានចិត្តអន់មានចំណុចខ្សោយយើងស្ដីឲ្យវាខ្លះទៅព្រោះការស្ដីឲ្យវាគឺជាការខោកឲ្យដឹងខ្លួនឲ្យភ្ញាក់សតិឲ្យភ្ញាក់សតិព្រោះយើងរស់ដោយអត់មានសតិបានជាយើងវិញហើយមួយទៀតយើងត្រូវចេះលួងលោមចិត្តខ្លួនឯងក្រោយពីការស្ដីឲ្យហើយយើងលួងលោមខ្លួនឯងលួងលោមនឹងលើកចិត្តទឹកចិត្តខ្លួនឯងថាយើងជាមនុស្សខ្លាំងជាមនុស្សប៉ាកែជាមនុស្សអន់តែចំពោះរឿងនឹងមួយតាអន់តែចំពោះរឿងស្នេហានឹងមួយតាភ្នែកខ្វាក់ចំពោះតែរឿងស្នេហានឹងមួយតាឬក៏ភ្នែកស្អុយចំពោះតែរឿងស្នេហាមួយនឹងតារឿងផ្សេងទៀតល្អតាដូចរឿងស៊ីចុកអីល្អតារឿងដើរលេងអីល្អតារឿងរបស់យើងអីនៅស្អាតតាឬក៏ខួរក្បាលយើងនៅឆ្លាតតាឬក៏យើងមានចំណុចប៉កែខ្លាំងខ្លាំងអីទៀតជាច្រើនតើនេះសមេតបាទហើយមួយទៀតយើងធ្វើឆ្កួតខ្លះទៅណាមនុស្សយើងបើអត់ឆ្កួតមានអីសុបាយមែនទេណនបើយើងរវល់តែត្រឹមត្រូវវាមានអីទៅសុបាយធ្វើជាមនុស្សលោកត្រូវចេះធ្វើឆ្កួតខ្លះទៅចាក់ធុងបាសរាំលេងខ្លះទៅច្រៀងការ៉ាអូខេលេងខ្លះទៅយើងមើលពេលវិធីមង្គលការវិធីបនឬក៏អីម្ដងមនុស្សយើងមិនធ្វើឆ្កួតវិធីមង្គលការវិធីជប់លៀងម្ដងមនុស្សយើងធ្វើឆ្កួតតាសំអូនដល់ពេលធ្វើឆ្កួតទៅវាមិនពោមឆ្កួតគឺទៅផឹកស្រាឲ្យវាឆ្កួតផឹកស្រាផឹកគ្រឿងស្រវឹងឲ្យវាឆ្កួតពេលដែលវាឆ្កួតទៅមិនដែររំទៅលយដែរតាមែនទេអាអត់ឆ្កួតហ្នឹងលើកដៃលើកជើងមិនទេពិបាកណាស់ត្រឹងដូចត្រីងាប់ដូចត្រីគេឆក់ខ្សែភ្លើងអញ្ចឹងដាក់ស្រាស200ទៅមានអីរំវង2 3បត់ទៅមានអីបែកញើសបែកអីដូចគេដូចឯងទៅតាអញ្ចឹងធ្វើឆ្កួតខ្លះទៅដើម្បីឲ្យយើងសុបាយមនុស្សយើងគឺដើម្បីឲ្យយើងមានសេចក្តីសុខទី1យើងត្រូវធ្វើជាអ្នកចេះបំផុតចេះហ្នឹងគឺព្រះអរហន្តចេះហ្នឹងគឺត្រាស់ដឹងអស់កិលេសអស់តណ្ហាអស់ចំណងហ្នឹងយើងសុខហើយតែបើយើងនៅជាមនុស្សលោកដែលមានចិត្តលោភលន់ទោសៈមោហៈគឺយើងធ្វើឆ្កួតខ្លះទៅបានសុបាយតែហាមឯងកុំទៅលេងគ្រឿងញៀនថាផឹកស្រាហើយកុំទៅផឹកស្រាដើម្បីឲ្យយើងឆ្កួតរហូតណាយើងផឹកបន្តិចទៅឲ្យវារំបែកញើសឲ្យវាអស់ប៉ប៉ុណ្ណឹងយើងឈប់ទៅអ្នកខ្លះយកស្រាមកធ្វើជាពួកម៉ាក់យក
គ្រឿងញៀនមកធ្វើជាមិត្តភក្តិពេលដែលស្រឡាញ់ជាមួយសង្សារសោះដល់ពេលសង្សារទៅមានទៅក្បត់ចិត្តសង្សារយកថ្មីភ្លាមគឺយកស្រាមកជំនួសសង្សារយកអភានមកជំនួសសង្សារហើយអ្នកខ្លះអោបក្របបេជំនួសសង្សារអោបអោបក្របបៃជំនួសសង្សារសម្រាប់ខ្លួនដើម្បីសង្សារអត់ណាស់ទី4យើងរស់នៅបានតែពេលនឹងទេដូច្នេះយើងត្រូវរស់នៅក្នុងពេលនឹងគឺរស់នៅក្នុងពេលបច្ចុប្បន្នរស់នៅក្នុងពេលបច្ចុប្បន្នមានន័យថាកុំខ្វល់កុំស្ដាយរឿងដែលវាកើតហើយកុំស្ដាយរឿងដែលយើងបានធ្វើកន្លងមកត្រូវស្ដាយរឿងដែលយើងមិនទាន់បានធ្វើពីមុនមកយើងបានធ្វើអាក្រក់យើងមិនទាន់បានធ្វើល្អអញ្ចឹងយើងត្រូវប្រឹងធ្វើល្អពីមុនមកយើងបានធ្វើខុសយើងមិនទាន់បានធ្វើត្រូវអញ្ចឹងយើងត្រូវកែខ្លួនយើងឲ្យធ្វើត្រូវពីមុនមកយើងបានឌឺចំពោះពាក្យទូមានព្រៀនផ្ដៅរបស់ឪពុកម្ដាយអាណាព្យាបាលយើងមិនទាន់បានស្ដាប់គាត់ពេលនេះយើងត្រូវស្ដាប់គាត់ណាអញ្ចឹងអ្វីដែលហួសកន្លងមកហើយគឺឲ្យវាទៅតាមទឹកទន្លេចុះយើងមិនអាចបក់ឲ្យទឹកទន្លេនឹងវាហូរឡើងលើមកវិញបានទេដូចឡានក្រុងវាអត់ដែលអស់ទេឡានក្រុងទៅមួយអស់នឹងមានឡានក្រុងមួយទៀតពេលហ្នឹងទឹកទន្លេហូរទៅវានៅហូរជាបន្តបន្ទាប់យ៉ាងណាការដែលយើងរស់នៅក៏ជាការឆ្លងកាត់ដូចដែលទឹកឆ្លងកាត់ស្ទឹងអញ្ចឹងដែរអញ្ចឹងយើងកុំស្ដាយទឹកនឹងឲ្យវាហូរទៅកុំសោកស្ដាយអ្វីដែលកន្លងផុតរឿងអនុស្សាវរីយ៍របស់យើងទោះល្អក៏ដោយក៏រំលឹកទៅក៏វាឈឺចាប់ដែរមែនទេទោះអាក្រក់ក៏វាឈឺចាប់ទោះល្អក៏វាឈឺចាប់ហើយអនុស្សាវរីយ៍ល្អនឹងវាឈឺចាប់ជាងអាក្រក់ផងអាល្អនឹងនឹកទៅស្ដាយព្រោះវាហួសហើយនឹងដូចបងម្នាក់នោះគាត់ថាអឺស្ដាយណាស់ការលើកមុនគេឲ្យថើបអស់គេថើបបន្តិចនឹងមកដេកក្តៅខ្លួនដេកមិនលក់ហើយហួសបាត់ហើយនឹងអញ្ចឹងអាល្អក៏វាគួរឲ្យស្ដាយអាក្រក់ក៏វាគួរឲ្យយើងឈឺចាប់វាឈឺចាប់ដូចតែគ្នាអាមួយឈឺចាប់អាមួយទៀតស្ដាយរឿងល្អល្អធ្វើឲ្យយើងស្ដាយរឿងអាក្រក់ក៏ធ្វើឲ្យយើងឈឺចាប់អញ្ចឹងយើងមិនគួររស់នៅក្នុងស្ថានភាពបែបហ្នឹងហើយយើងក៏មិនចាំបាច់បារម្ភរឿងនៅខាងមុខព្រោះខាងមុខឲ្យតែយើងធ្វើអារឿងនឹងឲ្យត្រូវខាងមុខវាត្រូវហើយឲ្យតែយើងតម្រង់ទិសនឹងឲ្យត្រូវទៅមុខទៅវាត្រូវហ่ะឧទាហរណ៍យើងចង់ដើរទៅខាងមុខមិនបាច់ចាំព្រួយបារម្ភថាដើរខុសឬដើរត្រូវទេតែសំខាន់ឲ្យយើងដើរអាពេលនឹងឲ្យត្រូវដើរមួយជំហានឲ្យត្រូវខាងមុខវាត្រូវដោយស្វ័យប្រវត្តិអញ្ចឹងមិនចាំបាច់បារម្ភពីអនាគតរឿងអនាគតឲ្យតែយើងចាប់ដើមធ្វើល្អនៅពេលហ្នឹងអនាគតវាប្រកាសជាល្អធ្វើល្អคล้ายទៅជាទម្លាប់អនាគតវានឹងល្អធ្វើល្អពីថ្ងៃហ្នឹងស្អែកយើងនឹងបានល្អធ្វើល្អពេលហ្នឹងពេលបន្ទាប់យើងនឹងបានល្អតើនេះតើនេះវុថាតើនេះសិនឿនតើនេះអីបងនិយាយថាម៉េចគិតពេលហ្នឹងព្រោះក្នុងគណៈពេលតែមួយចិត្តយើងគិតបានតែមួយឯងបើមិនគិតរឿងល្អគិតរឿងអាក្រក់មែនទេឧទាហរណ៍ពេលនេះបើយើងមានសង្សារយើងសប្បាយតែបើយើងអត់មានសង្សារឬសង្សារត្រូវបែកយើងពិបាកមែនទេជាងពេលដែលសង្សារបែកយើងត្រូវយកអារម្មណ៍របស់យើងទៅគិតរឿងថ្មីដើម្បីឲ្យអារម្មណ៍របស់យើងវារវល់ដើម្បីឲ្យអារម្មណ៍របស់យើងមួយខណៈហ្នឹងអារម្មណ៍មួយខណៈវាបានតែរឿងមួយខណៈទេឧទាហរណ៍ថាពេលនេះសង្សារក្បត់ចិត្តហើយយើងធ្លាប់តែហូបបកងឆ្ងាញ់ដល់ពេលគេដាក់បកងមកឆ្ងាញ់ទេมันឆ្ងាញ់ទេព្រោះពេលនេះយើងអត់នឹកឃើញបកងឧទាហរណ៍ថាយើងមានរបស់3ចានគឺមានអង្ករចានទី1អង្ករចានទី2បាយចានទី3បាយកកយើងយកអាណាមកហូបយើងចង់ហូបយើងយកអាណាមកហូបយើងត្រូវយកបាយមកហូបបើយើងយកបាយកកមកហូបវាធ្វើយើងហើមពោះបើយើងយកអង្ករមកហូបវាធ្វើយើងហើមពោះអញ្ចឹងបាយដែលយើងអាចហូបបានគឺបាយពេលហ្នឹងអញ្ចឹងជីវិតមានតែពេលហ្នឹងឯងគឺជាជីវិតដែលរស់បានល្អជាទីបំផុត
ថ្ងៃស្អែកយើងមិនដឹងថាយើងរស់ឬស្លាប់ទេរឿងហួសទៅហើយគឺហួសចំណុចទី5យើងត្រូវរវល់កុំឲ្យយើងទំនេរតែយើងទំនេរគិតអញ្ចឹងយើងត្រូវរវល់រវល់នឹងការងាររវល់នឹងបងប្អូនរវល់នឹងឪពុកម្ដាយឬរវល់មនុស្សជាទីស្រឡាញ់របស់យើងថ្មីនោះជាងកុំឲ្យចិត្តរបស់យើងទំនេរបេះដូងរបស់យើងទំនេរតែយើងទំនេរគឺយើងគិតពីរឿងដែលយើងរងការជឿចាប់ជាងអត់ចាំបាច់គិតពីបែបនោះត្រូវគិតថាបេះដូងយើងត្រូវឲ្យធ្វើឲ្យរវល់រហូតយើងនៅមានកាតព្វកិច្ចជាច្រើនទៀតដែលយើងត្រូវធ្វើយើងកើតមកយើងមិនមែនស្រឡាញ់មនុស្សម្នាក់ណាយើងស្រឡាញ់មនុស្សច្រើនអ្នកណាយើងមិនមែនស្រឡាញ់សង្សារតែមួយណាមែនទេឡើយយើងស្រឡាញ់ម៉ែឪយើងស្រឡាញ់បងប្អូនយើងស្រឡាញ់មនុស្សជាច្រើនអ្នកស្រឡាញ់ក្មួយក្មួយស្អាតតែពេលនេះគ្រាន់តែអត់មានម្នាក់សោះហេតុអីយើងត្រូវដួលរលំផ្ទះមួយនឹងមិនមែនមានសសរតែមួយណាផ្ទះមួយនឹងគឺមានសសរដល់ទៅ9ហើយស្អាតតែសសរមួយនឹងវាស្អុយកាឌីស៊ីស្អាតតែផ្ទះនឹងរលំវាទៅអត់រួយទេជាងផ្ទះនឹងអត់រលំទេព្រោះមាននៅសសរជាច្រើនទៀតជាងមកជីវិតយើងគឺយើងមិនមែនតែស្រឡាញ់មនុស្សម្នាក់នឹងណាមែនទេខំមែនស្រឡាញ់តែមនុស្សម្នាក់នឹងទេអឺមានម៉ែមានឪពុកមានបងប្អូនមានក្មួយក្មួយនិងមានមនុស្សជាទីស្រឡាញ់យើងនោះហើយបើមនុស្សជាទីស្រឡាញ់របស់យើងនោះគេទៅហើយជឿនៅមានក្មួយនៅមានម៉ែឪនៅមានបងប្អូនទៀតនោះប្រើជីវិតយើងទៅស្រឡាញ់ចឹងហើយនៅមានសង្សារថ្មីរបស់យើងមួយទៀតនោះចំណុចទី6យើងកុំនៅតែម្នាក់ឯងមនុស្សយើងតែនៅតែម្នាក់ឯងច្រើនតែខ្មោចឡងគឺចិត្តរបស់យើងវាចេញមកឡងខ្លួនយើងនោះណាវាឡងឲ្យយើងគិតនេះឡងឲ្យយើងគិតនោះឡងឲ្យយើងភ័យនេះឡងឲ្យយើងភ័យនោះឡងឲ្យយើងខ្លាចនេះឡងឲ្យយើងខ្លាចនោះជាពិសេសពេលយើងនៅម្នាក់ឯងកុំឲ្យនៅអាក្បែរមញេឬអាក្បែររត់យោឬអាក្បែរទូទាស់តែនៅក្បែរមញេយើងចូលចិត្តតែស្ដាប់ចម្រៀងហើយចម្រៀងដែលយើងចូលចិត្តស្ដាប់មិនជាចម្រៀងរំភើបមិនជាចម្រៀងអមមិនជាចម្រៀងសប្បាយមិនជាចម្រៀងដែលអាចឲ្យយើងរាំបានតែវាជាចម្រៀងដែលទុកសោកកំសត់ឲ្យយើងចេញទឹកភ្នែកហើយយើងកាន់តែស្ដាប់ចម្រៀងល្វើយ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 កាន់តែធ្វើឲ្យយើងល្វើយកាន់តែស្ដាប់ចម្រៀងល្វើយល្វើយកាន់តែធ្វើឲ្យយើងងុយដេកកាន់តែធ្វើឲ្យយើងមិនចង់រស់នៅតានេះលោកកាយចឹងកុំនៅម្នាក់ឯងត្រូវនៅជាមួយធុងបាសកុំនៅជាមួយមញេត្រូវនៅជាមួយធុងបាសតានេះណាន់កំសត់ណាស់ពីទូចមកមិនដែលបានរួមធុងបាសសោះចឹងបើសិនជាមនុស្សជាទីស្រឡាញ់របស់ណាន់ចេញទៅត្រូវទិញធុងបាសមកដាក់មកទំហឹងរួមណារួមអបអរួមអបអដែលបានគាត់ចេញទៅព្រោះពេលគាត់ចេញទៅយើងមានឱកាសថ្មីយើងមានឱកាសថ្មីអាចនឹងជួបអ្នកថ្មីល្អជាងមុនធាត់ជាងមុនសអជាងមុនមានសាច់ជាងមុនស្អាតជាងមុនតើនេះណានតើនេះភាពយើងអាចនឹងជួបអ្នកថ្មីដែលគេមិនត្រឹមតែចេះកាត់តវីដេអូទេគេចេះទាំងដើរតួកុនទៀតចំណុចទី7យើងត្រូវក្លាហានហ៊ានទទួលស្គាល់នៅការពិតមនុស្សដែលក្លាហានគឺមនុស្សដែលហ៊ានទទួលស្គាល់ការពិតមនុស្សដែលក្លាហានគឺជាមនុស្សដែលហ៊ានគិតហ៊ានសម្រេចចិត្តហ៊ាននិយាយហ៊ានធ្វើហើយហ៊ានទទួលខុសត្រូវនៅទង្វើរបស់ខ្លួនហើយហ៊ានទទួលស្គាល់នៅលទ្ធផលដែលខ្លួនបានធ្វើទទួលស្គាល់នៅសកម្មភាពដែលផលិតនៅលទ្ធផលអញ្ចឹងរឿងហ្នឹងវាខុសដោយសារតែយើងសម្រេចចិត្តខុសដោយសារតែយើងធ្វើខុសដោយសារតែយើងមិនស្ដាប់គេដូច្នេះយើងត្រូវទទួលស្គាល់ខ្លួនឯងកុំទៅសម្លាប់ខ្លួនណាការទៅសម្លាប់ខ្លួនមិនមែនជាជនក្លាហានទេវាគឺជាជនកំសាកហេតុអីបានកំសាកព្រោះយើងបានត្រឹមតែគិតបានត្រឹមតែសម្រេចចិត្តបានត្រឹមតែនិយាយបានត្រឹមតែធ្វើតែមិនហ៊ានទទួលខុសត្រូវនៅទង្វើរបស់ខ្លួនហ៊ានទទួលតែត្រូវមិនហ៊ានទទួលខុស
អាត្រូវយើងអសបាយដល់ពេលខុសទៅសម្លាប់ខ្លួនពេលដែលត្រូវពេលដែលគេនៅត្រូវរើគ្នាគេល្អកលឿនជាមួយគ្នាគេអប់ថើបគ្នាសបាយណាស់ចិត្តគេនឹងដល់ពេលគេមានបញ្ហាគេមកចងកឯងអញ្ចឹងយើងគួរតែអាណិតរាងកាយរបស់យើងអាណិតខ្លួនយើងផងខ្លួនយើងគឺដាច់ពីយើងរាល់ថ្ងៃនេះយើងគឺជាអ្នកដែលមកស្នាក់នៅនឹងផ្ទះគេមួយនេះយកផ្ទះគេនៅដល់ពេលយើងឈប់នៅយើងទៅដុតផ្ទះគេចោលមិនត្រូវអញ្ចឹងពេលដែលយើងខូចចិត្តពេលដែលយើងមនុស្សជាទីស្រឡាញ់របស់យើងទៅបាត់យើងមិនព្រមទៅតាមយើងមិនព្រមរកថ្មីយើងបែរទៅជាដុតផ្ទះចោលយើងពីរអ្នកសង្សារឬពីរអ្នកប្តីប្រពន្ធឬពីរអ្នកមនុស្សជាទីស្រឡាញ់នាំគ្នាទៅនៅផ្ទះមួយអញ្ចឹងកាលដែលនៅល្អកល្អើនល្អជាមួយគ្នាចង់កើផ្ទះតែនៅពេលដែលមនុស្សម្នាក់ទៀតរត់ចោលទៅជាខឹងជាមួយផ្ទះដុតផ្ទះចោលគឺមានន័យថាយើងចង់សម្លាប់ខ្លួនយើងចោលខ្លួនយើងដូចផ្ទះអញ្ចឹងណាហើយយើងមកជ្រកកោននឹងផ្ទះហ្នឹងដូច្នេះកុំគិតថាការដុតផ្ទះគឺជាការដោះស្រាយបញ្ហាអត់ទេការសម្លាប់ខ្លួនមិនមែនជាការដោះស្រាយបញ្ហាទេប៉ុន្តែវាគឺជាការបំពល់ទុកបញ្ហាកាលនៅជាមនុស្សដោះស្រាយបញ្ហាមកកើតផងចុះតម្រាមយើងខ្លាចទៅជាខ្មោចខ្មោចណាចេះដោះស្រាយបញ្ហាខ្មោចណាអស្ចារ្យជាងមនុស្សខ្មោចណាក្រាន់បើជាងមនុស្សខ្មោចណាមានប្រាជ្ញាជាងមនុស្សនោះជាងយើងត្រូវក្លាហានទទួលស្គាល់ការពិតទទួលស្គាល់ការពិតហើយអត់ខ្វល់ក្រោកឈរឡើងទៅមុខទៀតរកមួយទៀតកសាងអនាគតទៀតរកលុយរកអីឲ្យបានច្រើនទៅបង្កើតអនាគតបានល្អគឺល្អចំណុចទី8យើងត្រូវគិតថាវាមិនមែនមានតែយើងម្នាក់ឯងដែលឈឺចាប់អញ្ចឹងទេឲ្យតែអ្នកដែលមានស្នេហាភាគច្រើនគឺតែងតែឈឺចាប់អញ្ចឹងព្រោះស្នេហាគឺជារឿងស្អិតស្អិតស្នេហាគឺជារឿងដើរជាន់ប្រឡាហើយយើងដើរជាន់ប្រឡាជើងទៅទេវាមិនឈឺអញ្ចឹងស្នេហាវាតែងតែធ្វើឲ្យមនុស្សឈឺចាប់ពីព្រោះស្នេហាវាយកបេះដូងហ្នឹងទៅទពក់ហើយយើងយកបេះដូងទៅទពក់យើងសាក់គិតមើលគ្រាន់តែយើងយកទពក់មកទពក់សាច់វិញយើងហ្នឹងឈឺប៉ុណ្ណឹងហើយចុះទម្រាំយកបេះដូងយកដែកមកទពក់បេះដូងយើងឈឺប៉ុណ្ណាយើងអ្នកមានស្នេហាដូចកំពុងតែយកទពក់មួយមកទពក់បេះដូងអញ្ចឹងវាប្រកាសជាឈឺចឹងអត់មានតែយើងម្នាក់ឯងទេហើយបើមានយើងមានគេអញ្ចឹងដូចគ្នាតាបើថាក្នុងប្រទេសកម្ពុជាយើងនេះមានតែយើងម្នាក់ទេដែលក្រក្នុងយើងដូចពិបាកចិត្តណាណាតែបើគេក្រច្រើនដែរមានអីពិបាកចិត្តឬក៏ឆ្នាំនេះបើយើងធ្វើស្រូវទៅខុសតឯងមកភូមិហ្នឹង300គ្រួសារខុសតឯងឈឺចិត្តទេតែបើមកភូមិហ្នឹង300គ្រួសារ250គ្រួសារខុសហើយមហាតាបាន4-5បាវហើយយើងមហាតាបាន7បាវដែរអញ្ចឹងយើងនៅដូចគេដូចឯងតាហើយបើយើងដូចគេដូចឯងយើងឈឺដូចគេដូចឯងអញ្ចឹងមានតែស្អីអញ្ចឹងហើយបានសំអូនគាត់មិនឈឺនោះណាគាត់ថាមានគេមានឯងដែរតាមិនមានតែគាត់ណាមានស៊ីនឿនមានសមេតដែរតាមានប៉ុនរីដែរតាមានគេមានឯងហើយគាត់ដែលបែកពីយើងចេញពីយើងនឹងគាត់ក៏ឈឺដែរគាត់ឈឺក៏ទៅរត់ថ្មីយើងឈឺយើងទៅរត់ថ្មីដែរចំណុចទី9ពេលវេលាវានឹងជួយយើងមិនថាបងប្អូនមានទុក្ខប៉ុណ្ណាមិនថាយើងឈឺចាប់ប៉ុណ្ណាគឺពេលវេលាតែងតែជួយបន្សាបបន្សាយទុក្ខលំបាករបស់យើងគ្រប់យ៉ាងទាំងអស់កើតដោយសារពេលវេលាស្នេហាកើតដោយសារពេលវេលាពេលវេលាដែលយើងសន្សំស្រឡាញ់គ្នាគឺកើតមកពីការជួបមុខគ្នានិយាយរកគ្នាស្ដាប់គ្នា
នៅចិត្តគ្នាតកតងគ្នាជារឿយរឿយរាប់ខែរាប់ឆ្នាំបានកើតមានទៅជាសេចក្តីស្រឡាញ់ដល់ពេលយើងត្រូវដកចិត្តពីគាត់វិញក៏ត្រូវធ្វើដូចគ្នាអញ្ចឹងគឺត្រូវធ្វើដូចដែលយើងមានទំនាក់ទំនងជាមួយគ្នាហើយការដកចិត្តពីគ្នានេះវាងាយស្រួលវាត្រូវការពេលវេលាតិចជាងយើងតាក់ទងគ្នាផងណាយើងតាក់ទងគ្នា 3-4 ខែបានស្រឡាញ់គ្នាដល់ពេលយើងដកចិត្តពីគ្នាវិញយ៉ាងច្រើនណាស់3ថ្ងៃបើអ្នកខ្លាំង3ថ្ងៃដកបានហើយហើយបើថា3ថ្ងៃយើងមិនព្រមដកទេទោះយើងដកមិនដកពេលវេលាវាដកយើងដោយស្វ័យប្រវត្តិយើងមើលឧទាហរណ៍ថាគ្រួសារមួយនេះឧទាហរណ៍ថាគ្រួសារមួយនោះគាត់ស្រឡាញ់គាត់មានមនុស្សម្នាក់ស្លាប់អញ្ចឹងអាស្លាប់ថ្ងៃដំបូងហ្នឹងយំស្លាប់ថ្ងៃដំបូងហ្នឹងនាំគ្នាយំទួញសោកសណោះសណុកអាឡោះអាឡាយខ្លាំងណាស់ក្តុកក្តួលប៉ុន្តែសួរថាគាត់យំបាន3ម៉ោងទេយើងថាបាន3ម៉ោងចុះសួរថាគាត់យំបាន3ថ្ងៃទេយើងថាបានចុះគាត់យំបាន3ខែទេចុះគាត់យំបាន3ឆ្នាំទេចុះគាត់យំបាន30ឆ្នាំទេគឺពី3ខែហ្នឹងគឺរំសាយឯងស្រីខ្លះយកប្តីមួយទៀតបាត់ហើយតន់បុនខួប100ថ្ងៃផងប្តីស្លាប់ទៅមិនតន់បាន100ថ្ងៃផងឬក៏ប្តីចាក់ចេញទៅមិនតន់បាន100ថ្ងៃផងស្រីខ្លះយកប្តីខណៈពេលប្តីមិនតន់ស្លាប់ផងណាគ្រាន់តែប្តីឈឺដេកកទេលយកប្តីមួយទៀតបាត់ហើយហើយប្រុសខ្លះដូចគ្នាប្រុសខ្លះប្រពន្ធស្លាប់មិនតន់យកពន្ធតកប់ផងនៅក្របកណាត់សនៅឡើយតឡើងក្រែមួយប្រពន្ធផ្សេងទៀតបាត់ហើយជាមួយស្រីផ្សេងទៀតបាត់ហើយជាងខ្លះដល់ឋានៈហ្នឹងយើងមិនដែលឃើញអ្នកណាកើតទុករហូតអស់មួយជីវិតទេទុកវាកើតវាខ្លាំងវាឈឺចាប់ខ្លាំងវាពុះកញ្ជ្រោលខ្លាំងតែក្នុងរយៈពេល48ទៅ72ម៉ោងទេក្រោយពីនោះវានឹងរំសាយដោយខ្លួនឯងអ្នកណាគេថាឲ្យយើងយើងឈឺចាប់ខ្លាំងបានតែប៉ុណ្្នឹងទេគេថាឲ្យយើងយើងឈឺចាប់ខ្លាំងបានរយៈពេលខ្លីយើងនឹងរំសាយដោយខ្លួនឯងពាក្យចាស់ពោលថាឃ្លាតកាយណាយចិត្តរយៈពេលវានឹងជួយយើងឲ្យណាយទាំងចិត្តណាយទាំងកាយអ្នកខ្លះគ្រាន់តែប្តីឈឺហើយគ្រាន់តែប្តីឈឺហ្នឹងគាត់ដកចិត្តបាត់ហើយហ្នឹងឈប់ស្រឡាញ់ប្តីបាត់ហើយហ្នឹងប្តីឈឺដំបូងដូចភ័យដែរថាមិនជាឬសូពេថាមិនជាដូចភ័យដល់ពេលយូរយូរទៅសោមលែងភ័យពេលប្តីស្លាប់ទៅអត់ស្រក់ទឹកភ្នែកផងអញ្ចឹងនេះគឺវានឹងមានភាពសោមដូច្នេះកុំបារម្ភការឈឺចាប់ទាំងឡាយវានឹងរំសាយទៅតាមពេលវេលាពេលវេលាជួយយើងឲ្យបង្កើតស្នេហាតែវាក៏ជួយយើងឲ្យបន្សាយស្នេហាកុំបារម្ភខ្វល់ខ្វាយអំពីរឿងស្នេហារហូតអត់បាយអត់ទឹកគង់តែមានអ្នកថ្មីគង់តែចិត្តរបស់យើងដករំសាយពីគាត់បានទេគ្មានអ្នកណាម្នាក់ដែលមិនកើតទុកទេហើយគ្មានអ្នកណាម្នាក់ដែលមិនអាចដោះស្រាយទុកបានទេគឺនឹងទៅវិញដោយអស់អស់អ្វីអ្វីនៅលើលោកនឹងអត់ឋិតទេខ្លួនយើងក៏មិនឋិតទេចិត្តយើងក៏មិនឋិតទេដុំថ្មនឹងក៏មិនឋិតទេផ្ទះនឹងក៏មិនឋិតទេសេចក្តីស្រឡាញ់ក៏មិនឋិតទេសេចក្តីទុក្ខក៏វាអត់ឋិតទេវាអត់ឋិតទេទាំងអស់វារលាយទៅវិញ